សូមក្រុមអ្នកជំនាញសួរលោករដ្ឋសេនត្រូទេសកិច្ចជនជាទីគោរពនេះគឺជាកម្មវិធីសមាធិផងប្រចាំសប្តាហ៍ទី130បីនៅក្នុងសប្តាហ៍នេះប្រធានបទវែងសូមរាយអំពីការធ្វើអាជីវកម្មរ៉ែនិងផលប៉ះពាល់អមរការពិភាក្សានៅក្នុងសន្យោជាមួយវិក្កាមមានបបិសោតដំណើរការអភិវឌ្ឍមានសារសំខាន់ណាស់សម្រាប់ប្រទេសដែលទើបរួចផុតពីភ្លើងសង្គ្រាម ដំណើរការចុងក្រោយនេះប្រជាប្រកកម្ពុជាបានទទួលព័ត៌មានថានាពេលអនាគតដ៏ខ្លីខាងមុខកម្ពុជានឹងទទួលបានដំណក់ប្រេងដំបូងដែលជាក្តីសង្ឃឹមធ្វើឲ្យវិស័យសេដ្ឋកិច្ចមានកំណើនខ្ពស់តើការធ្វើអាជីវកម្មរ៉ែមានផលប៉ះពាល់យ៉ាងណាខ្លះដល់បរិស្ថានតើមានព័ត៌មានអ្វីខ្លះស្ដីអំពីចំណូលចំណាយអំពីរ៉ែកម្មវិធីរបស់យើងនឹងបង្ហាញជូនលោកអ្នកនៅពេលបន្តិចទៀតនេះ រីឯប្រធានបកគ្លីបង្ហាញពីការកាត់ទម្រង់ប្រសិទ្ធភាពកម្ពុជាវេនយុបបានសង្គមលោកឧបមីនឹងមហាជលោកអ្នកពីសន្និសិទអន្តរជាតិសុខាភិបាលនៃមហាអនុរដ្ឋមេគង្គចង់បញ្ចប់កម្មវិធីគឺចំណាប់អារម្មណ៍កម្មវិធីសមត្ថភាពប្រចាំសប្តាហ៍ទី130ស្ដីពីទិដ្ឋភាពនានាថ្ងៃបុណ្យចូលឆ្នាំចិនមុនទស្សនាប្រធានបទក្រុមប្រឹក្សាកម្មវិធីសមត្ថភាពបានជួបសម្ភាសជាមួយមហាជនដែលបានបញ្ចេញយោបល់ទៅលើការធ្វើអាជីវកម្មរ៉ែនិងផ
ពីការធ្វើអាជីវកម្មរ៉ែនិងផលប៉ះពាល់មកជំរាបជូនដោយកម្មវិធីយើងបានអញ្ជើញវាគ្មិនដល់ទៅពីរូបមកបកស្រាយចាគឺមានលោកធីត្រីគឺជាអ្នកសម្របសម្រួលបណ្ដាញអេសេនៃអង្គការអភិវឌ្ឍនិងភាពជាដៃគូក្នុងសកម្មភាពជំរាបសួរលោកចានិងលោកឆៃសារ៉ាជាអ្នកសម្របសម្រួលសម្ព័ន្ធភាពនៃអង្គការសម្ព័ន្ធភាពកម្ពុជាដើម្បីតម្លាភាពចំណូលធនធានជំរាបសួរចា នេះខ្ញុំសូមជម្រាបថាលោកធីត្រីមានបរិញ្ញាបត្រជាន់ខ្ពស់ផ្នែកច្បាប់ហើយលោកមានបទពិសោធន៍ក្នុងការសិក្សាស្រាវជ្រាវលើផលប៉ះពាល់បរិស្ថាននិងសិទ្ធិមនុស្សរយៈពេល3ឆ្នាំហើយលោកឆៃសារ៉ាត់លោកមានបរិញ្ញាបត្រខាងផ្នែកទេសចរនិងមានបទពិសោធន៍ស្ដីពីអភិបាលកិច្ចល្អរយៈពេល5ឆ្នាំចា៎ហើយនៅពេលនេះខ្ញុំសូមអញ្ជើញលោកទាំងពីរនឹងទូរទស្សន៍និកជនតាមដានទេសនាការបញ្ចេញមតិយោបល់របស់សាធារណជនតាក់ទងទៅន
ីប្រេងនឹងក្រោយពីបូមបានយកមកប្រើប្រាស់ហើយលោកពូគាត់ថាវាអាចប៉ះពាល់ទៅដល់សុខភាពមនុស្សឬក៏បរិស្ថានដែរឬក៏អត់ទេទី1វាខាងបរិស្ថានគឺកន្លែងបូមមកគេលោកវាមានកាកសំណល់អីកើតជារោគកើតជាអីហ្នឹងវាមានបាទតែអានេះនៅលើជំនឿនៅលើអ្នកដឹកនាំនឹងបានគេធ្វើកន្លែងឲ្យស្អាតគេធ្វើឲ្យត្រឹមត្រូវកុំឲ្យប៉ះទៅលើប្រជាពលរដ្ឋតែចំណូលដែលបានមកពីវិស័យប្រេងហ្នឹងគួរតែយកទៅអភិវឌ្ឍវិស័យអីមុនគេតើមានតែយកទៅធ្វើជាមន្ទីរពេទ្យហើយនឹងផ្លូវពូរដ្ឋាភិបាលអាចយកទៅអភិវឌ្ឍតាមភូមិសង្កាត់ផ្លូវថ្នល់ស្ពានសាលារៀននៅពេលដែលបូមប្រេងបានហើយហ្នឹងបងគិតថាតម្លៃសាំងឬក៏តម្លៃប្រេងមិនសួតនៅក្នុងស្រុកខ្មែរយើងថោកជាងសម្ងៃអត់បាទប្រហែលជាថោកហើយបងតាមការបញ្ចេញមតិយោបល់របស់សាធារណជនអំបញ្ញមិញនេះគាត់បានលើកឡើងថាប្រសិនបើប្រទេសយើងបានទទួលផលប្រេងនោះតម្លៃប្រេងសាំងនឹងចុះថោកតើលោកសារ៉ាត់យល់ឃើញថាចុះថោកដែរឬទេតម្លៃប្រេងនឹងត្រូវបាននៅពេលដែលយើងប្រទេសកម្ពុជាយើងបូមប្រេងបានហើយតម្លៃប្រេងជាធម្មតាគឺយើងត្រូវបានលក់ទៅក្នុងទីផ្សារពិភពលោកចា៎នេះថាប្រទេសកម្ពុជាយើងមិនមែនជាអ្នកកំណត់តម្លៃនៃប្រេងទេអញ្ចឹងហើយបានយើងឃើញថាតម្លៃប្រេងគឺមានការឡើងចុះជារៀងរាល់ថ្ងៃចា៎ការអាចបើសិនក្នុងករណីមួយដែលតម្លៃប្រេងអាចចុះគឺលុះត្រាតែរដ្ឋាភិបាលឧបត្ថម្ភធនមានថាផ្ដល់ការលក់បញ្ចុះតម្លៃសុខរដ្ឋាភិបាលសុខចិត្តខាតខ្ញុំចង់បញ្ជាក់តឡើងចំណុចមួយទៀតនៅពេលដែលយើងបូមប្រេងបានបើសិនជាយើងបូមប្រេងបានមានថាប្រេងហ្នឹងយើងយកមកចាក់ម៉ូតូបានចាក់ម៉ូតូបានចាក់ឡានបានទេលុះត្រាតែយើងមានរោងចក្រផលិតឬក៏រោងចក្រកែច្នៃប្រេងហ្នឹងសិនឲ្យមកចម្រាញ់សិនបានយើងអាចប្រើប្រាស់បានសូមឲ្យបងប្អូនប្រជាពលរដ្ឋទាំងអស់កុំរំពឹងថាអ្វីដែលរាជរដ្ឋាភិបាលនឹងក្រុងទាញយកពីវិស័យឧស្សាហកម្មប្រេងនេះគឺឬក៏រ៉ែហ្នឹងមិនមានន័យថាធ្វើឲ្យមានការប្រែប្រួលរហូតទៅដល់តម្លៃប្រេងឬក៏ប្រែប្រួលទៅដល់សេដ្ឋកិច្ចជាតិរបស់គាត់ទេពីព្រោះអីថាការអភិវឌ្ឍដែលទាញចេញធនធានពីវិស័យឧស្សាហកម្មរ៉ែនេះគឺគេមានយន្តការគេច្បាស់លាស់ថាតើយើងយកប្រមាណភាគដើម្បីធ្វើការអភិវឌ្ឍមិនមែនមានន័យថារាល់អ្វីដែលយើងបានចំណូលនោះនឹងអាចជួយឲ្យកាត់បន្ថយនៅលើបញ្ហាដែលយើងជួបប្រទះនាពេលបច្ចុប្បន្ននេះទេបាទចា៎ហើយជាបន្តសូមអញ្ជើញលោកទាំងពីរនឹងទូទស្សនិកជនតាមដានទស្សនាបទយកការរបស់យើងដែលស្ដីអំពីការធ្វើអាជីវកម្មរ៉ែសូមអញ្ជើញ
កម្ពុជាជាប្រទេសមួយដែលសម្បូរទៅដោយរ៉ែធម្មជាតិមានដូចជារ៉ែមាសរ៉ែត្បូងនិងរ៉ែដែកជាដើមធនធានរ៉ែទាំងឡាយដែលត្រូវបានក្រុមហ៊ុនធ្វើអាជីវកម្មនោះគឺសុទ្ធតែទទួលបានការអនុញ្ញាតពីរដ្ឋាភិបាលចំពោះធនធានរ៉ែប្រេងវិញមិនទាន់មានការធ្វើអាជីវកម្មនៅឡើយគ្រាន់តែជាដំណាក់កាលសិក្សាស្រាវជ្រាវដោយក្រុមហ៊ុន Chevron ការរំពឹងទុករបស់រដ្ឋាភិបាលក៏ដូចជាក្រុមហ៊ុនសង្គមថានឹងទទួលបានដំណាក់ប្រេងជាលើកដំបូងនៅកម្ពុជានៅថ្ងៃទី12ខែ12ឆ្នាំ2012ខាងមុខនេះរដ្ឋាភិបាលក្រុមព្រមទាំងក្រុមហ៊ុន Chevron លោកបានរំពឹងទុកថាថ្ងៃ12ខែ12ឆ្នាំ2012ម៉ោង12យប់នឹងគឺរដ្ឋាភិបាលលោកនឹងអាចមានឱកាសទទួលគេហៅថាចំណូលធនធានដំបូងពីដំណក់ប្រេងដំបូងនៅក្នុងប្លុក A នៅក្នុងអនុជុំសម្បត្តិនៅក្នុងពសានុហើយខ្ញុំគិតថានេះជាការសាទរមួយសំខាន់សម្រាប់ប្រជាជនខ្មែរដែលយើងបានទទួលចំណូលធនធានបែបនេះជាលើកដំបូងក៏ប៉ុន្តែយើងគិតថាវាអាចជាពរជ័យក្នុងគណៈមួយដែលយើងទាំងអស់គ្នាយើងត្រូវតែធ្វើការគ្រប់គ្រងយ៉ាងម៉េចឲ្យចំណូលដែលបានមកពីប្រេងដំបូងពីប្លុក A នេះវាមានសារប្រយោជន៍ដើម្បីឲ្យឃើញពីគំរូល្អនៃការដឹកនាំការគ្រប់គ្រងចំណូលដំបូងនេះវាមានតម្លាភាពហើយគណនេយ្យភាពហើយក៏វាជាគំរូសម្រាប់ទៅការគ្រប់គ្រងចំណូលដែលបានមកពីប្រេងឧស្ម័នរ៉ែនៅក្នុងប្លុកដតេទៀតនៅក្នុងឈូងសមុទ្រក៏ដូចជានៅដែនគោកផងដែរខ្ញុំយល់ថាអាជីវកម្មរ៉ែប្រេងដែលនឹងកើតឡើងនៅក្នុងអនាគតឆាប់ៗនេះគឺជាឱកាសល្អមួយរបស់ប្រទេសកម្ពុជាយើងពីព្រោះវិស័យប្រេងនេះគឺវាអាចទាញយកចំណូលក្រាស់ក្រែលឲ្យមកប្រទេសកម្ពុជាយើងហើយយើងអាចយកចំណូលនឹងទៅធ្វើការអភិវឌ្ឍធនធានសេដ្ឋកិច្ចជាថែមជាងនេះទៅទៀតនឹងគឺថាចំណូលនៃពីវិស័យប្រេងនេះគឺអាចយកទៅវិនិយោគហើយនឹងពង្រឹងវិស័យអប់រំក៏ដូចជាវិស័យសុខាភិបាលក្នុងប្រទេសកម្ពុជាយើងផងដែរចា៎រដ្ឋាភិបាលមកទួលពេលនេះមិនទាន់បានផ្ដល់អញ្ញាប័ណ្ណជូនទៅដល់ក្រុមហ៊ុនអន្តរជាតិឬក៏ក្នុងប្រទេសណាមួយទេនៅការរៀបចំរ៉ែទាំងរ៉ែប្រេងកាតរ៉ែអូស្មាន់រ៉ែមាសពេជ្រឬក៏ប្រេបុកសាយឬក៏សំណរប៉ាហាំងឬក៏ដែកលក្ខណៈមិនទាន់ទេប៉ុន្តែគាត់ចុះហើយថាលើកិច្ចព្រមព្រៀងមកទួលពេលនេះរដ្ឋទើបតែនឹងបានធ្វើកិច្ចព្រមព្រៀងជូនទៅដល់ក្រុមហ៊ុន60ក្រុមហ៊ុនប៉ុន្តែក្នុង60កន្លងទៅនេះគឺមានក្រុមហ៊ុនមួយចំនួនសុំដកខ្លួនថយពោះរោមឃើញទាំងនេះគឺជាក្តីសង្ឃឹមរបស់រដ្ឋាភិបាលក៏ដូចជាសង្គមស៊ីវិលជុំវិញការទទួលបានដំណក់ប្រេងជាលើកដំបូងទន្ទឹមនឹងនេះការផ្ដល់ព័ត៌មានអំពីការគ្រប់គ្រងចំណូលផ្សេងៗដែលទទួលបានពីវិស័យធនធានរ៉ែអ្នកដំណាងរាជគណៈបកសំរងស៊ីឲ្យដឹងថាខ្ញុំនៅកង្វះព័ត៌មានពាក់ព័ន្ធទៅនឹងលទ្ធផលដែលបានចំណូលមកពីវិស័យឧស្សាហកម្មនិងនិស្សិតកម្មណាខ្ញុំមិនបានព័ត៌មានលម្អិតនៅក្នុងជាពិសេសគឺច្បាប់គ្រប់គ្រងថវិកាជាតិប្រចាំឆ្នាំនីមួយៗបាទរឿងនេះសំខាន់ណាស់យើងគ្រាន់តែទទួលបានព័ត៌មានច្បាស់ថាអញ្ញាប័ណ្ណយើងប្រាក់ចំណូលពីការចេញអញ្ញាប័ណ្ណរករ៉ែធម្មជាតិតែប៉ុណ្្នឹងចំនួនប្រមាណមួយយើងអាចបានលម្អិតថានេះយើងបានចេញអញ្ញាប័ណ្ណស្អីខ្លះក្នុងអញ្ញាប័ណ្ណនីមួយៗយើងទទួលបានប្រាក់ចំណូលប៉ុន្មានហើយយើងដាក់ខ្ទង់ចំណូលនឹងទៅនឹងការចំណាយទៅលើវិស័យអីខ្លះជាអតិភិបសម្រាប់សង្គមសម្រាប់ការពារការប៉ះពាល់បរិស្ថាននិងសង្គមវាអត់សោះអញ្ចឹងខ្ញុំគិតថាដល់ពេលដែលរដ្ឋាភិបាលសំណូមពរដូចទទួលក្នុងនាមខ្ញុំតំណាងរាស្ត្រហើយមិនមែនជាការចាប់បង្ខំទេគឺវាជាទួលនីតិរបស់ខ្ញុំក្នុងនាមតំណាងរាស្ត្រស្នើឲ្យចាប់ផ្ដើមបញ្ចូលរាយលម្អិតនៅប្រាក់ចំណូលបានមកពីឧស្សាហកម្មនិស្សិតកម្មតាមមុខនីមួយៗទៅក្នុងច្បាប់គ្រប់គ្រងថវិកាជាឆ្នាំ2011នេះយើងបានរៀបចំចេញជាចំណូលដែលយើងបានទទួលពីវិស័យរ៉ែនិងក៏ដូចជាវិស័យប្រេងហើយបានដាក់ទៅក្នុងគេហៅថាតារាងប្រតិបត្តិការរ៉ែវត្ថុសាធារណៈដែលវិស័យអង់គ្លេសហៅថា TOF នោះហើយយើងបានផ្សព្វផ្សាយនៅចំណូលនេះនៅក្នុងតារាងប្រតិបត្តិការរ៉ែវត្ថុសាធារណៈនេះហើយយើងបានដាក់នៅលើ website គេហទំព័ររបស់ក្រសួងសេដ្ឋកិច្ចរ៉ែវត្ថុមកដល់ពេលនេះមានការយកចិត្តដាក់ខ្លាំងពីគ្រប់មជ្ឈដ្ឋានតេតិនទៅនឹងការរុករកធនធានរ៉ែប្រេង
ដោយមានការលើកឡើងនៅប្រធានបទមួយចំនួនពីដៃគូអភិវឌ្ឍទើបគេឃើញវិទ្យុសារិកាបានរៀបចំកម្មវិធីមួយដែលផ្ដោតទៅលើការគ្រប់គ្រងធនធានរ៉ែប្រកបដោយដំណាភាពដែលបានមកពីវិស័យឧស្សាហកម្មនិសរណកម្មកម្មវិធីនេះមានការចូលរួមពីសំណាក់វាគ្មិនដែលមកពីអង្គការនានាដើម្បីឆ្លើយទៅនឹងសំណួរដែលទាក់ទងនឹងប្រធានបទដែលកម្មវិធីនេះបានផ្ដល់ឱកាសឲ្យអ្នកស្រាប់ទូទៅអាចទូរស័ព្ទទៅកាន់កម្មវិធីដើម្បីសាកសួរសំណួរជុំវិញប្រធានបទដែលបានលើកឡើងតាក់ទងជាមួយនឹងកម្មវិធីសមត្ថភាពក្នុងវិស័យឧស្សាហកម្មនិសរណកម្មនេះគឺយើងសហប្រតិបត្តិការការងារនេះជាមួយនឹងអង្គការក្នុងប្រទេសយើងមួយគឺអង្គការ DPA ហើយកម្មវិធីនេះត្រូវបានផលិតឡើងរៀងរាល់ថ្ងៃច័ន្ទចាប់ពីម៉ោង11ដល់ម៉ោង12ថ្ងៃត្រង់គោលបំណងយើងសំខាន់ដែលយើងផលិតកម្មវិធីនេះគឺយើងចង់ផ្ដល់ព័ត៌មានជូនទៅដល់ប្រជាពលរដ្ឋដែលអាចស្ដាប់វិទ្យុមួយចំនួនដែល VOD យើងផ្សព្វផ្សាយជាមួយនេះឲ្យគាត់បានយល់អំពីអ្វីទៅឧស្សាហកម្មនិសរណកម្មហើយឲ្យពួកគាត់បានយល់ថាតើឧស្សាហកម្មនិសរណកម្មតាក់ទងនឹងធនធានធម្មជាតិធនធានរ៉ែនៅក្នុងប្រទេសកម្ពុជាយើងនេះគួរតែត្រូវបានប្រើប្រាស់យ៉ាងដូចម្តេចហើយមួយវិញទៀតក៏យើងចង់បង្ហាញអំពីផលប៉ះពាល់ពីការទាញយកធនធានធម្មជាតិដូចជារ៉ែនិងធនធានប្រេងនិងឧស្ម័នទៅលើប្រជាពលរដ្ឋនិងសង្គមផងដែរបាទការរុករកធនធានរ៉ែមិនគិតថាតែរ៉ែប្រេងឬរ៉ែគ្រប់ប្រភេទនោះទេអាចជាលទ្ធផលទាំងវិជ្ជមាននិងអវិជ្ជមាននៅក្នុងនោះភាពជាវិជ្ជមានគឺប្រតិចិត្តទទួលបានផលប្រយោជន៍ជាច្រើនពីវិស័យធនធានរ៉ែប្រេងដែលជាតម្រូវការចាំបាច់នៃការអភិវឌ្ឍប្រទេសជាតិផលអវិជ្ជមានវិញបើសិនជាការគ្រប់គ្រងក៏ដូចជាការសិក្សាមិនបានល្អល្អន់ប្រទេសជាតិនឹងទទួលបាននៅបណ្ដាសាធម្មជាតិដូចជាការបំផ្លាញប្រឋានការបំផ្លាញសុខភាពមនុស្សជាដើមដែលនេះគឺជាក្តីបារម្ភទូទៅរបស់យើងគ្រប់គ្នាលោកសរ៉ាត់យើងឃើញថាជាយូរឆ្នាំមកហើយជាពិសេសគឺនៅក្នុងទសវត្សរ៍ឆ្នាំ1970ហ្នឹងគឺយើងតែងតែឮថាគេនិយាយថាខ្មែរយើងហ្នឹងមានធនធានរ៉ែប្រេងច្រើនណាស់ហើយពាក្យនេះឮរហូតមកដល់សប្តាហ៍នេះទៀតដូច្នេះតើយើងអាចសង្ឃឹមថានៅឆ្នាំ2012នេះប្រទេសកម្ពុជាយើងនឹងទទួលបានធនធានរ៉ែប្រេងនេះដែរឬទេលោកមកដល់បច្ចុប្បន្ននេះយើងអត់ទាន់ឃើញថាតើក្រុមហ៊ុនហ្នឹងគាត់បានធ្វើប្រកាសដោយខ្លួនឯងទេយើងឃើញថាអបអញ្ញុរដ្ឋមន្ត្រីអាយដាមអបអញ្ញុរដ្ឋសុកអានលោកបានប្រកាសថានៅឆ្នាំ2012ខែ12យើងនឹងបានចំណូលប្រេងនេះជាការប្រកាសរបស់រដ្ឋាភិបាលយើងប៉ុន្តែយើងបកវិញថាព្រោះថាហេតុអីយើងមើលទៅដោយសារតកតងរបច្ចេកទេសមួយចំនួនថាការអាការរករកព្រោះថាការប្រកាសមានថាក្រុមហ៊ុនជឿជាក់ថាគាត់នឹងអាចធ្វើអាជីវកម្មបានអញ្ចឹងហើយនៅពេលថ្មីថ្មីនេះកសែតរបស់ Reuters ឃើញថាគាត់នឹងធ្វើសេចក្តីសម្រេចចិត្តឆាប់ឆាប់ខាងមុខនេះដើម្បីថាតើគាត់សម្រេចចិត្តទាញយកប្រេងឬមិនសម្រេចចិត្តគឺនៅពេលឆាប់ឆាប់នេះខ្ញុំគិតថាការដែលប្រជាពលរដ្ឋយើងក៏ដូចជារាជរដ្ឋាភិបាលរំពឹងទុកនេះគឺជាឆន្ទៈមួយរបស់រាជរដ្ឋាភិបាលដែលក្រោងថានឹងទាញយកផលប្រយោជន៍អំពីវិស័យឧស្សាហកម្មនិសានកម្មប្រេងនេះហើយនេះជាឆន្ទៈមួយដែលរាជរដ្ឋាភិបាលនិងក្រុមហ៊ុននឹងប្រាជ្ញាក្នុងការសម្រេចបាននៅថាតើឆ្នាំ2012ថ្ងៃទី12ខែ12នេះទទួលបានឬយ៉ាងណានេះគឺជាការសម្រេចរបស់រាជរដ្ឋាភិបាលយើងរងចាំមើលទាំងអស់គ្នាចា៎ហើយជាងនេះទៅទៀតជារឿយៗយើងតែងតែឮអង្គការសង្គមស៊ីវិលហើយនឹងគណៈបកប្រឆាំងក៏អញ្ចឹងដែរតែងតែលើកឡើងពីការបារម្ភចំពោះការចំណូលចំពោះចំណូលចំណាយនៃប្រាក់ដែលបានមកពីធនធានប្រេងនេះដូច្នេះតើរាជរដ្ឋាភិបាលចាំបាច់ត្រូវតែលាតត្រដាងអំពីចំណូលចំណាយដែលបានមកពីធនធានប្រេងដែរឬទេតាមពិតទៅមិនមែនថាគណៈបកណាមួយឬក៏សង្គមស៊ីវិលទេសូម្បីរដ្ឋាភិបាលលោកខ្លួនឯងក៏មានការព្រួយបារម្ភដែរអញ្ចឹងហើយខ្ញុំមើលឃើញថារដ្ឋាភិបាលមានការខកគាត់លោកមានការខំប្រឹងប្រែងខ្លាំងដល់ស្វះស្វែងរកចំនួនបច្ចេកទេសពីអង្គការដៃគូអភិវឌ្ឍនានាពីធនាគារពិភពលោកពីកម្មវិធីអវត្តសហវិជ្ជាជាតិពីធនាគារអវត្តអាស៊ីឬក៏ពីប្រទេសណ័រវេសដើម្បីធានាថាលោកអាចមានសមត្ថភាពគ្រប់គ្រាន់ក្នុងការយល់ដឹងពីវិស័យនេះហើយដើម្បីធានាថាលោកមានសមត្ថភាពក្នុងការគ្រប់គ្រងអាការលាតត្រដាងនេះគឺធ្វើឲ្យប្រជាពលរដ្ឋអាចទទួលបានព័ត៌មានច្បាស់លាស់
hay nâng miên ca chưa chạy miên ca tục chất từ lời rõ thai vị bà từ lời ca cục rộng chùm nô lệ bàn mọc bì bì xài bì đề xe màn rài nè Lục thi tí dô sọp chùm phù hợp xa rộ bà lục xa rạp đấy Bà, tì mũi ca liệt tà đang này bòn miên thắng nâng việt chlọc bình chăng ai khơn thai đi rõ thai bà này bà tế Campuchia miên đầm la phiếp lõ nâng ca cục rộng từ lời bì xài nè hay đầm la phiếp nè vì ai chờ thơ ai tẹ tiên tà đò nẹ viên dốc mùi chùm nôn thiệt nẹ viên dốc mùi chùm nôn thay bà tế cầm hôn rõ bán mình trai ca liệt tạ đáng tiếp bên tay mà cha phía hôn được không hôn nó trai ca trong đăng pi bò miền trong đi hai ban chỉ chùm rồi nhờ đi ra thả bát trai thua ca cho mình trang nâng bằng hai nhầm pi chùm nô thuân thiên đại bán nó từ miền chùm nôn bằng ná đầm bây ai bà chi bọt không ai dưỡng đại chi mà cha trọp xâm bát từ lưu thuân thiên tàng lúc gọt bàn đăng gọt bàn dốt lòng pi thả đi ra thả bát ai bằng cán xe tự cây bọc luôn tam chùm nô nâng tam rồi biếp nào Lúc sẵn sàng lòng một nít ta ở bà tế Campuchia chứng bàn từ tù là thạm bí ca khá hơi đến nơi từ trên bố ca thuê ở chi bà cam bình Bà xong ọc con, nhóm xong bình chạy tích tam phất dưỡng ọt tôn đo tầm nạ ca thuê ở chi bà cam lời tì Nói bà bạch bọn nít, đây đó thay bà phùm toàn bàn trên nhà bàn ôi thuê ở chi bà cam lời tì Bàn tay tôi bây giờ nào cả đó cứ đó thay bà dưỡng bàn tù là chùm nôn mua chùm nôn Pì cụm hôn rộng bình, đài chùm nôn nít là trên năm ưu cho ho khai bay còn lo ở trên pi bon đắp cư dân biên khơi nhà ca và ca thì xa là tha tha red hot má từ tour chấm nô pi cầm hôn tô ta đang cầm hôn petro việt nam chấm nôn mà pay và mũi liên đô la đây là chấm nôn đấy cứ miết tha mà pay liên cứ chia ca chở bon thay trở lời ca prạ đồng bon cho hạt lấy khá hay năng và mũi liên tiếp rồi mẹ oi rót thay ba thôi ca api vọt sừng cùng lúc thi tí ta bị chia bọt những ban chia điệp tới pi chấm nô lại ban một pi dài này chỉ chuẩn mua chấm nốt quạt ban còn để lư tha chấm nấu ban mau bên tay còn tha chấm nấu tầng nút quạt mình ban đang làm pi tầm hôm tha tao chấm nấu về ban mau cầm đặt ná thế không đầm nạ ca đầm bông này ca sắc xa sao chiều cầm hôn rai cái đây quạt thời ca bằng pun từ lư đầy thì bằng pun từ lư xì và cam ấy xem xét hay bên tay chấm nấu nốt quạt ban đang pi chấm nốt chấm ba lo tha chấm nốt phần man này từ đi ra tháp ba quạt tiền chấm mau pi bị say này thế chân làm nó cũng là chìm to tiết sum trên tụt test được chân tầng nội tầng pi tạm đan test nào bật yoga bao nhiêu chìm to ស្ទើរតែគ្រប់ប្រទេសទាំងអស់នៅជាមួយពិភពលោកធនធានប្រេងនៅក្របដីត្រូវបានគេចាត់ទុកថាជាទ្រព្យសម្បត្តិរបស់រដ្ឋធនធានប្រេងទាំងនោះត្រូវអភិវឌ្ឍដោយម្ដេចហើយប្រាក់ចំណូលប៉ុន្មានដែលត្រូវចូលរន់ប៉ុន្តែទាំងនេះត្រូវអាស្រ័យលើកិច្ចសន្យាដែលចរតលេខារវាងរដ្ឋាភិបាលនិងវិនិយោគិនចំណូលពីធនធានរបស់យើងនៅបច្ចុប្បន្ននេះគឺមានចំនួននៅទៀបនៅឡើយ ហើយបើយើងគិតជាភាគរយជាធៀបជាមួយនឹងចំណូលទាំងអស់ដែលយើងទទួលបានទាំងចំណូលក្នុងស្រុកនិងចំណូលការចំណូលពន្ធគយគឺថាវាទៀបមែនតើគឺប្រហែលជា 0.4% ទៅប៉ុណ្្នឹងឯងបាទហើយមូលហេតុនៃការទទួលចំណូលទៀបនេះគឺថាដោយសារថាវិស័យធនធានរ៉ែនេះនៅកម្ពុជាយើងគឺក្នុងស្ថិតនៅក្នុង ពេលដែលគេហៅថាស្រាវជ្រាវបាទមិនទាន់ដល់ពេលដែលគាត់ទាញយកផលទេតាមរយៈបទពិសោធន៍ពីបណ្ដាប្រទេសនានាដែលធ្លាប់ទាញយកផលពីធនធានរ៉ែបានបង្ហាញពីផលប៉ះពាល់ទៅដល់សង្គមនៅពេលដែលមិនមានការគ្រប់គ្រងធនធានរ៉ែមិនបានត្រឹមត្រូវជាឧទាហរណ៍កាលពីខែតុលាឆ្នាំ2019កន្លងទៅ នៅប្រទេសហុងគ្រីមានទំនប់សម្រាប់ធ្វើអាជីវកម្មរ៉ែមួយបានធ្លាយធ្វើឲ្យភក់ពណ៌ក្រហមដែលមានជាតិពុលបានហូរស្រោចស្រពលើទីក្រុងបង្កឲ្យមានមនុស្សស្លាប់និងរបួសភក់ក្រហមបានធ្វើឲ្យមានការខូចខាតយ៉ាងធ្ងន់ធ្ងរដល់ប្រឋានមច្ឆាជាតិនៅទន្លេពលងាប់អស់ជាច្រើនទឹកទន្លេក៏ក្លាយជាទឹកមានជាតិពុលដែលគម្រិតគំហែងដល់សុខភាពមនុស្សនិងសត្វ កណៃបើយើងនិយាយអំពីផលប៉ះពាល់យើងនិយាយអំពីផលប៉ះពាល់ពីចធំធំចាស់ចកូលផលប៉ះពាល់ទី1នឹងគឺថាយើងនិយាយថាផលប៉ះពាល់ទៅលើសេដ្ឋកិច្ចម៉ាក្រូសេដ្ឋកិច្ចរបស់ប្រទេសយើងហើយផលប៉ះពាល់ទី2គឺផលប៉ះពាល់ទៅលើសុខភាពបរិស្ថានចាហើយនិងសង្គមផលប៉ះពាល់នេះអាចធ្ងន់ធ្ងរចាវាធ្វើឲ្យប៉ះពាល់ដល់សុខភាពទាំងបុគ្គលិកក្រុមហ៊ុនដែលធ្វើលើការងារទាញយកផលប្រេងនឹង ក៏ដូចជាប្រជាជនដែលរស់នៅជុំវិញតំបន់ប្រេងនឹងដែរនៅពេលដែលគេផលិតប្រេងតែងតែចេញឧស្ម័នអញ្ចឹងឧស្ម័ននឹងជាទូទៅគេដុតហើយអានឹងវាអាចប៉ះពាល់ដល់សុខភាពហើយវាបំពុលបរិយាកាស
hay pe kla tiet nung mien ka doi chi ptu កន្លែងទាញយកប្រេងនឹងជាដើមអូនធ្លាប់ឃើញហើយនៅប្រទេសដទៃណាដែលកាត់ឡើងហើយអញ្ចឹងផលប៉ះពាល់បរិស្ថាននិងសុខភាពហ្នឹងគឺជារឿងចម្បងមួយដែលយើងត្រូវគិតពិចារណាសំខាន់មែនទែនសម្បត្តិមហាសាលប្រេងឥន្ធនៈហ្គាសនេះគឺថាវាមានតែទទួលបានបណ្ដាសាប្រេងដែលភាសាអង់គ្លេសថា the curse oil ណាហើយនឹងពលប្រេងនេះ the blessing oil ឬ wishing oil ណាអានឹងមានប្រាសានឹងពលទេអញ្ចឹងទេគឺថាសម្ដេចដែលជួហ៊ុនសែនលោកមានគតិបណ្ឌិតមួយគឺថានៅកម្ពុជាมันអាចទទួលបានបណ្ដាសាប្រេងទេចាំបាច់ត្រូវតែដកពិសោធន៍ការដកពិសោធន៍របស់យើងយកទាំងពីររែងទិដ្ឋភាពហ្នឹងយកពីប្រទេសបណ្ដាសាប្រេងហេតុដូចម្ដេចបើគេទទួលបណ្ដាសាប្រេងទៅនៅនីជេរីយ៉ាណាអង្គការមិនទាន់មានប្រេងវាជួនរែងក្រីក្រទៅហើយដល់មានប្រេងកាន់តែក្រីក្រទៅទៀតអញ្ចឹងយើងអត់យកអាហ្នឹងទេណាយើងយកប្រទេសណាដែលអាចមានពលប្រេងឥន្ទនៈ The wishing ឬ blessing oil ណាអូម៉ាថាដល់ឥណ្ឌូនេស៊ីដូចជាសាធារណរដ្ឋចិនមីពីមណិតចិនដូចជាដែនសហព័ន្ធរុស្ស៊ីដូចជាលេសទីម័រការធ្វើបទបង្ហាញផ្សេងៗតាមរយៈអង្គការក្រដ្ឋភិបាលនិងសង្គមស៊ីវិលបានលើកឡើងថាដើម្បីឲ្យការគ្រប់គ្រងធនធានរ៉ែគ្រប់ប្រភេទប្រកបដោយតម្លាភាពនិងគ្រប់គ្រងឲ្យបានត្រឹមត្រូវត្រូវមានការចូលរួមជាមួយគ្នាមិនថាតែក្រុមហ៊ុនឬរដ្ឋភិបាលទេសង្គមស៊ីវិលក៏ទទូចសុំធ្វើកិច្ចសហការផងដែរជាពិសេសគឺគិតគូរដល់កិច្ចការពិភពរដ្ឋាភិបាលនិងសុខភាពរបស់មនុស្សជាលោកទី3យើងឃើញថាកន្លងមកនេះប្រទេសកម្ពុជាយើងបានបង្កើតច្បាប់ជាច្រើនទាក់ទងទៅនឹងការគ្រប់គ្រងធនធានរ៉ែចា៎ហើយនេះខ្ញុំយល់ឃើញថាប្រសិនបើរាជរដ្ឋាភិបាលសម្រេចផ្ដល់អាជ្ញាប័ណ្ណឲ្យក្រុមហ៊ុនណាមួយធ្វើការរុករករាជរដ្ឋាភិបាលប្រកាសជាមានអ្នកជំនាញដើម្បីទៅធ្វើការសិក្សាពីផលប៉ះពាល់នោះហើយដូច្នេះតើចាំបាច់អីដែលយើងត្រូវតែបារម្ភអំពីផលប៉ះពាល់នេះទៀតចា៎នៅក្នុងពេលនេះយើងគិតថារាជរដ្ឋាភិបាលក៏ដូចជាសង្គមស៊ីវិលយើងនៅតែមានការប្រួយបារម្ភដោយសារតែទីមួយគឺយើងឆ្លងបញ្ចាំងទៅលើវិស័យធនធានមនុស្សនៅក្នុងប្រជាណាចក្រកម្ពុជាយើងដោយសារតែវិស័យនេះត្រូវបានកប់ជាយូរឆ្នាំមកហើយយើងទើបតែចាប់ផ្ដើមយកមកគិតសារជាថ្មីហើយការកសាងសមត្ថភាពរាជរដ្ឋថាពិបាកគឺទើបតែចាប់ផ្ដើមក្នុងការកសាងសមត្ថភាពឯសង្គមស៊ីវិលក៏យើងចាប់ផ្ដើមរៀនសូត្រអំពីវិស័យថ្មីនេះដែរហើយមួយទៀតតកតងទៅនឹងយើងឆ្លុះបញ្ចាំងអំពីការសិក្សាអំពីផលប៉ះពាល់នេះនៅខណៈពេលអនុវត្តនេះពេលបច្ចុប្បន្ននេះយើងសង្កេតឃើញមានក្រុមហ៊ុនឯករាជ្យដែលគាត់ធ្វើការសិក្សាទៅលើផលប៉ះពាល់ដែលកើតមានអំពីគេហៅថាសិក្សាទៅលើរបាយការណ៍ហេតុប៉ះពាល់បរិស្ថានដោយសារវិស័យឧស្សាហកម្មរ៉ែនឹងអញ្ចឹងបើយើងឆ្លុះបញ្ចាំងអំពីគុណភាពឬក៏សមត្ថភាពនៃស្ថាប័នឯករាជ្យនោះនាពេលបច្ចុប្បន្ននេះក៏គាត់នៅមានកម្រិតដែរគាត់នៅស្វែងយល់ច្រើននៅការត្រូវការរៀនសូត្រច្រើនហើយបើឆ្លុះបញ្ចាំងអំពីទស្សនវិជ្ជាឬក៏លក្ខណៈប្រកបអាជីពវិជ្ជាជីវៈបែបក្រុមហ៊ុនឯករាជ្យដែលធ្វើការទៅលើវិស័យនេះនៅបណ្ដាប្រទេសមួយចំនួនគាត់មានការបំពន់សមត្ថភាពណាគាត់មានត្រូវការឆ្លងកាត់នៅការរៀនសូត្រឆ្លងកាត់ក្នុងការប្រឡងដើម្បីឲ្យជាប់បំពេញមុខងារជាអ្នកវាតម្លៃហេតុប៉ះពាល់បរិស្ថានវាផ្ទុយនឹងអ្វីដែលយើងកំពុងតែអនុវត្តនាពេលបច្ចុប្បន្ននេះហើយដែលយើងនៅតែមានការប្រួយបារម្ភជានិច្ចទៅលើអ្វីដែលកំពុងតែប្រតិបត្តិការនាពេលបច្ចុប្បន្ននេះលោកសារ៉ាត់យល់ឃើញយ៉ាងណាអីចំពោះសំណួរដែលខ្ញុំជំរាបសួរលោកទី3អម្បាញ់មិញទោះបីជាមានច្បាប់មួយចំនួនហើយក៏ដោយក៏មិនប្រកាសថាការដែលយើងមានច្បាប់ហ្នឹងក្រុមហ៊ុនទាំងអស់នោះមានការអនុវត្តតាមបទដ្ឋានដែលរដ្ឋាភិបាលបានដាក់ជូនគាត់ទេអញ្ចឹងហើយបានជាយើងត្រូវការអ្នកផ្សេងទៀតដើម្បីជួយរួមឃ្លាំមើលគាត់ដើម្បីធានាថាច្បាប់ទាំងអស់ហ្នឹងត្រូវបានអនុវត្តដោយត្រឹមត្រូវពីក្រុមហ៊ុនបាទនេះជាអ្វីខ្ញុំចង់បន្ថែមបាទចា៎ប្រសិនបើរដ្ឋហើយនឹងក្រុមហ៊ុនឯកជនបានចុះទៅលេខាធ្វើការរុករករ៉ែនៅទីកន្លែងណាមួយនោះថាតើអ្នកណាជាអ្នកគ្រប់គ្រងមើលថាក្រុមហ៊ុននោះអនុវត្តផលបានអនុវត្តវិធានការការពារផលប៉ះពាល់នោះចា៎ពេលបច្ចុប្បន្ននេះយើងបើកលេចទៅមើលច្បាប់នៅក្នុងប្រទេសកម្ពុជាយើងមានតែច្បាប់ស្ដីអំពីការគ្រប់គ្រងធនធានរ៉ែការធ្វើអាជីវកម្មនិងគ្រប់គ្រងធនធានរ៉ែនេះ
hay chbab tẹt tông tên năng vi sai preng cứ dương nơi cầm pong tại phở hay bờ sân na chip ai tên lơ dùng tới tam anukrat tẹt tông tên năng cà vi đầm lầy hay pa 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 than năng sung cúng nẹt đại khom mơ nơi cà an vót cây sơn giá rồi có cây prom preng rồi viên rót tháp ba chỉ mùi năng cầm hồn nút cứ cơ xuông pa đại than đại quạt đào tu giang sầm khán nông cà khom mơ nông tam đán tên lơ vây đại cầm hồn quạt bàn phở vây đại quạt bàn rì cà chun cơ xuông hay ta quạt ăn vót tới tam phan cà nô hơi lên lục sơn rát cho chúng tôi sân cung si vân hay năng về chia bờ rạt ta miền sắt châu luôn là mấy khom mơ là thế tam bất tử nếu chỉ tuần tì bỏ về chia bờ rạt đường từ ốc nền nông cà khom mơ ruột tha cao bằng plain bảy tháng men bằng plain bảy tháng bọt pina kế tức bằng plain bảy tháng bọc luôn ái là bọt chia bờ rạt to tại mặt đòn chẳng cứ miền sơn rát sầm khăn nát chúng tôi về chia bờ rạt chỉ biết về chia bờ rạt chẳng lái nát đại ruột không đồng bón bẹ bón rồi đồng bón rộc rộc rồi đồng bón phơi chỉ cam bảy tại mặt đòn ពួកគាត់ជាផ្នែកជាសម្បរដ្ឋាភិបាលអញ្ចឹងគាត់អាចរៀបការជូននៅពេលដែលគាត់ឃើញអ្វីមួយខុសប្រក្រតីដែលអនុវត្តដោយក្រុមហ៊ុននៅខុសប្រក្រតីហ្នឹងប្រជាពលរដ្ឋគួរតែមានទូនីតិក្នុងការរៀបការជូនដល់រាជរដ្ឋាភិបាលហើយទន្ទឹមគ្នាដើម្បីរៀបការបានល្អយើងថាអ្វីគ្រប់យ៉ាងយើងត្រូវតែមានឯកសារឬក៏មានភស្តុតាងមួយចំនួនដែលភ្ជាប់មកជាមួយអ្វីដែលឃើញថានេះគឺជាប្រជាពលរដ្ឋឃើញជាក់ស្ដែងជារៀងប្រចាំថ្ងៃថានេះពិតជាមានកើតឡើងដូច្នេះហើយបើតកតួងរឿងផលប៉ះពាល់បរិស្ថាននេះគឺជាអំណាចរបស់ក្រសួងបរិស្ថានរបស់ថ្នាក់ជាខ្ញុំមិនយល់ខុសទេដោយសារក្រសួងបរិស្ថានលោកធ្វើការទៅលើផ្នែកបរិស្ថានផ្ទាល់តែម្ដងអញ្ចឹងលោកគឺជាអ្នកមានថាអញ្ញត្តិករមានថាអ្នកអនុវត្តច្បាប់អញ្ចឹងលោកមានសិទ្ធិក្នុងការដាក់ទោសទណ្ឌហើយត្បិតតែនៅពេលបច្ចុប្បន្ននេះយើងអត់ទាន់មានច្បាប់វាតម្លៃហេតុប៉ះពាល់បរិស្ថានក៏ដោយប៉ុន្តែលោកមានក្របខណ្ឌច្បាប់មួយចំនួនដែលយើងអាចមកប្រើប្រាស់បានដើម្បីធានាថាចាប់អ្នកដែលប្រព្រឹត្តខុសឬក៏មិនគោរពច្បាប់បរិស្ថានហ្នឹងឲ្យគាត់ទទួលខុសត្រូវនេះហើយដែលជាទួនាទីដែលខ្ញុំឃើញថាក្រសួងបរិស្ថានគឺជាក្រសួងដែលទទួលខុសត្រូវចា៎សូមថ្លែងអំណរគុណចំពោះការបកស្រាយរបស់លោកទាំងពីរលោកស្រីអ្នកនាងកញ្ញាទូទាំងស្នេហជនជាទីគោរពកិច្ចពិភាក្សារវាងនាងខ្ញុំនឹងលោកធីត្រីហើយនឹងលោកឆាយសារ៉ាត់នៅក្នុងពេលនេះសូមបញ្ចប់តែត្រឹមនេះហើយជាបន្តទៅទៀតនេះសូមអញ្ជើញលោកអានាងតាមដានទស្សនារបាយការណ៍របស់អ្នករាយការណ៍ព័ត៌មានសមត្ថភាពវិញម្ដងសូមជញ្ជើញដោយផ្ដើមចេញពីគោលនយោបាយយុទ្ធសាស្ត្រចតកោនរបស់រាជរដ្ឋាភិបាលកម្ពុជាជាពិសេសក្នុងការធ្វើឲ្យសេវាប្រៃសណីកម្ពុជាបានរីកចម្រើនដុះដាលទៅដល់ទីជនបទដាច់ស្រយាលនិងទទួលបាននូវការទុកចិត្តកាន់តែខ្លាំងឡើងពីអតិថិជនកាលពីពេលថ្មីៗកន្លងទៅនេះប្រៃសណីកម្ពុជាបានធ្វើការកែតម្រង់ឲ្យទៅជាសហគ្រាសសាធារណៈឯកជនរបស់រដ្ឋតើសហគ្រាសថ្មីនេះមានរចនាសម្ព័ន្ធនិងដំណើរការយ៉ាងដូចម្ដេចដើម្បីជ្រាបច្បាស់អំពីបញ្ហានេះសូមអញ្ជើញទស្សនាបទយកការដូចតទៅការប្រើប្រាស់សេវាប្រៃសណីយ៍នៅក្នុងប្រទេសកម្ពុជានេះពេលកន្លងមកក្នុងការបញ្ជូនសម្បត្តិឬកញ្ចប់អីវ៉ាន់ពីកន្លែងមួយទៅកន្លែងមួយហាក់ដូចជាមានការលំបាកជាពិសេសសម្រាប់នៅតំបន់ជនបទដាច់ស្រយាលកត្តានេះបានធ្វើឲ្យការផ្ញើរបស់របរផ្សេងៗច្រើនធ្វើតាមសេវារថយន្តក្រុងឬតាក់ស៊ីលើកលែងតែបញ្ញើទៅកាន់បរទេសប៉ុណ្ណោះសម្បត្តិតាមប្រៃសណីយ៍មានការលំបាកខ្លាំងដែរបាទអញ្ចឹងបើផ្ញើមានតែតាមឡានតាមមធ្យោបាយឡានក្រុងឡានឈ្នួលអញ្ចឹងពេលដែលគាត់ត្រូវការផ្ញើគាត់ត្រូវការឡើងមកលើខ្នងលើឬក៏ឡើងមកដល់ជាតិព្រោះយើងនៅតំបន់ជនបទផ្ដើមចេញពីគោលនយោបាយចតកោនរបស់រាជរដ្ឋាភិបាលក្នុងការជំរុញវិស័យប្រៃសណីយ៍ឲ្យមានលក្ខណៈប្រកួតប្រជែងស្មើភាពយុត្តិធម៌ក្នុងក្របខ័ណ្ឌអង្គការពាណិជ្ជកម្មពិភពលោកនិងដើម្បីឲ្យសេវានេះបានឈានទៅដល់ទីជនបទប្រកបដោយសុវត្ថិភាពគុណភាពនិងរហ័សទាន់ចិត្តប្រៃសណីយ៍កម្ពុជាបានធ្វើការកែតម្រង់ទៅជាសហគ្រាសសាធារណៈឯកជនដោយដាក់ឲ្យដំណើរការកាលពីថ្ងៃទី1ខែមករាឆ្នាំ2011ក្រោយពីបានសម្ពោធកាលពីថ្ងៃទី30ខែធ្នូឆ្នាំ2010នេះគឺជាការកែតម្រង់ការរបៀបរបបនៃការគ្រប់គ្រងបែបរដ្ឋបាលទៅជាក្រុមហ៊ុនឬក៏ជាសហគ្រាសសាធារណៈហៅថាស្វ័យយ័តដើម្បីធ្វើអាជីវកម្មគឺជាការផ្លាស់ប្ដូរឥរិយាបថពីអ្នកគ្រប់គ្រងទៅជាអ្នកបម្រើសេវាជូនអតិថិជនហើយធ្វើឲ្យមានតម្លាភាពនិងគណនេយ្យភាពនៅក្នុងសហគ្រាសប្រកាន់យកគុណភាពនិងប្រសិទ្ធភាពជាចម្បងការប្រែក្លាយទៅជាសហគ្រាសសាធារណៈឯកជននេះត្រូវបានអ្នកសេដ្ឋកិច្ចនិយាយថាជារឿងល្អមួយសម្រាប់ធ្វើឲ្យវិស័យនេះរីកចម្រើនបានលឿនព្រោះថាវិស័យឯកជនមានភាពងាយស្រួលក្នុងការបត់បែនជាងស្ថាប័នរដ្ឋ
ដែលមានលក្ខណៈធំទូលាយមិនងាយបាត់បែនក្នុងការធ្វើអាជីវកម្មប៉ុន្តែក៏គួរត្រូវមានការរៀបចំនិងត្រៀមលក្ខណៈឲ្យបានត្រឹមត្រូវផងដែរបើមិនដូច្នោះទេដំណើរការរកស៊ីរបស់ថាគ្រានឹងជួបវិបត្តិដូចជាករណីខ្សែធនជាដើមពេលដែលមានជាលក្ខណៈក្រុមហ៊ុនឯកជនអញ្ចឹងគឺយើងជឿថាប្រសិទ្ធភាពនៃសេវាប្រកបជានឹងកើនឡើងប៉ុន្តែតើតែមានការគ្រប់គ្រងឲ្យបានច្បាស់លាស់និងមានចរិតជាវិស័យឯកជនដែរបាទគឺថាត្រូវមើលរកមើលឱកាសល្អល្អនិងពង្រឹងវិន័យបុគ្គលិកឲ្យផ្ដល់ការលើកទឹកចិត្តឲ្យបានគ្រប់គ្រាន់ដល់បុគ្គលិកឲ្យបម្រើការច្បាស់លាស់ទៅយើងជឿថានឹងជោគជ័យដែរប្រព័ន្ធចាយចាយនេះគេសិក្សាលំអិតសម្បើមកដើម្បីរកផលចំណេញបានបើមិនធ្វើការសិក្សាឲ្យបានច្បាស់លាស់ពិតប្រាកដទេប្រព័ន្ធផ្សព្វផ្សាយការចាយចាយហ្នឹងអាចធ្វើឲ្យទៅជាខាតបង់ទៅវិញធ្វើឲ្យការចាយវាខ្ជះខ្ជាយហើយធ្វើឲ្យខ្សែធនក៏មានដែរបាទសហគ្រាសប្រៃសណីកម្ពុជាថ្មីនេះមានបុគ្គលិកបម្រើការចំនួន436នាក់ដែលជ្រើសរើសចេញពីបុគ្គលិកក្រសួងប្រៃសណីសរុបប្រមាណជាង700នាក់ហើយដំបងឡើយពួកគាត់ទទួលប្រាក់បៀវត្សដោយមុនការកែតម្រង់ប៉ុន្តែត្រូវបានទទួលនៃការលើកទឹកចិត្តនៅពេលសហគ្រាសរកស៊ីចំណេញចំណែកឯបុគ្គលិកនៅសល់ពីនេះនឹងទុកនៅឲ្យបម្រើការក្នុងក្រសួងដដែលសហគ្រាសនេះមានទុនវិនិយោគប្រហែលជា13លានដុល្លារគិតទាំងតម្លៃអចលនទ្រព្យដូចជាអគារដីដែលមាន88សាខានៅទូទាំងប្រទេសយុទ្ធសាស្ត្ររបស់យើងគឺយើងនឹងបំពាក់ឧបករណ៍ ITដើម្បីទី1គ្រប់គ្រងតាមបញ្ជរយើងមានបំពាក់ទាំងប្រព័ន្ធ network អញ្ចឹងនៅក្នុងហ្នឹងយើងមាន software សម្រាប់តាមដានបញ្ញាយើងនឹងមានវិក័យប័ត្រត្រឹមត្រូវមានទំនុនមានតម្លៃយើងហុចជូនអតិថិជនមួយបាទដល់កន្លងមកយើងអត់ទាន់បានធ្វើទេប្រព័ន្ធហ្នឹងដោយសារយើងទី1គឺយើងនៅខ្វះតវិការបាទគេហៅថាប្រព័ន្ធ counter automation ទី1យើងអាចគ្រប់គ្រងចំណូលបានបាទទីពីរទៀតគឺគីឡូអីយើងអាចតាមដានបានហើយនឹងយើងបញ្ចូលនៅក្នុងប្រព័ន្ធ IPS ទៀតដើម្បីតាមដានបញ្ញាអគ្គនាយកប្រិយសនីកម្ពុជាក៏បានអះអាងដែរថាក្រៅពីការបំពាក់ឧបករណ៍សម្រាប់បម្រើសេវាកម្មឲ្យមានភាពទំនើបហើយនោះសហគ្រាសនេះនឹងរៀបចំឲ្យមានការដឹកជញ្ជូនរួមទាំងការបញ្ជូនសម្បត្តិឬអីវ៉ាន់ឲ្យដល់ដៃអតិថិជនបានទាន់ពេលវេលារួមទាំងមានការធានាត្រឹមត្រូវត្រួតពិនិត្យដោយប្រព័ន្ធអេឡិចត្រូនិកទៀតផងព្រោះថាបញ្ហាប្រឈមសម្រាប់ការផ្តល់សេវាគឺការរំលាក់ក្នុងការស្វែងរកអាសយដ្ឋានរបស់អតិថិជនក្រសួងប្រៃសណីដែលខ្ញុំឃើញមាននៅភ្នំពេញហើយនៅទីរួមខេត្តមួយចំនួនក៏ប៉ុន្តែចូលទៅដល់ស្រុកដល់ឃុំយើងអត់ឃើញមានតែម្ដងដូច្នេះខ្ញុំមិនដឹងថាប្រព័ន្ធចាយចាយនេះគាត់ចាយចាយបែបណាខ្ញុំឃើញលេខកូដតាមឃុំតាមភូមិមួយចំនួនក៏ប៉ុន្តែជាលេខកូដរបស់កោះជបខាងគណៈកម្មការជាតិរៀបចំការបោះឆ្នោតវាមិនមែនជារបស់ក្រសួងប្រៃសណីដល់ចឹងទៅការគ្រប់គ្រងប្រព័ន្ធចាយចាយហៅថាចាយចាយសម្បត្តិចាយចាយរបស់អីវ៉ាន់ដែលផ្ញើតាមក្រសួងប្រៃសណីហ្នឹងมันមានប្រសិទ្ធភាពហើយអាចមានចំណាយខ្ពស់ការដោះស្រាយចំពោះមុខបន្ទាន់គឺមានតែប្រើប្រាស់លេខទូរស័ព្ទហើយបាទដោយសារការរីកចម្រើននៃវិស័យព័ត៌មានវិទ្យាក៏ដូចជាទូរគមនាគមន៍គឺទូរស័ព្ទយើងដល់ទីណាក៏យើងមានសេវាដែរហើយមួយទៀតប្រៃសណីយើងខ្ញុំពុងតែបង្កើតគណៈកម្មការរៀបចំលេខកូដតំបន់និងតំណាក់តំណងជាមួយនឹងសាលាខេត្តក៏ដូចសាលារាជធានីដើម្បីសុំទិន្នន័យព័ត៌មានឲ្យបានជាក់លាក់ដើម្បីឲ្យមានភាពងាយស្រួលទៅចែកជូននៅកញ្ចប់ឬក៏សម្បត្តិដល់អតិថិជនបាទបច្ចុប្បន្ននេះនៅកម្ពុជាមានក្រុមហ៊ុនឯកជនប្រមាណជាង20កំពុងធ្វើអាជីវកម្មលើសេវាប្រៃសណីប៉ុន្តែកន្លងមកប្រជាពលរដ្ឋខ្មែរភាគច្រើនប្រើប្រាស់សេវារថយន្តក្រុងឬតាក់ស៊ីដែលគេយល់ថាមានភាពងាយស្រួលនិងជាទម្លាប់យូរមកហើយម្យ៉ាងទៀតក្រុមហ៊ុនសេវាដឹកជញ្ជូនទាំងអស់នោះបានអះអាងថាពួកគេមិនមានការបារម្ភខ្លាចបាត់បង់អតិថិជនទេនៅពេលដែលប្រៃសណីយ៍កម្ពុជាបានក្លាយទៅជាស្ថាប័នឯកជននោះដោយគិតថាពួកគេនឹងខិតខំពង្រឹងការផ្តល់សេវារបស់ខ្លួនឲ្យកាន់តែល្អដើម្បីបំពេញតម្រូវការជ្រើសរើសរបស់អតិថិជនជឿជាក់ហើយវាឆាប់រហ័សដែរណាអូមកថាផ្ញើល្ងាចហ្នឹងថ្ងៃស្អែកដល់ឬក៏មួយថ្ងៃហ្នឹងពីព្រឹកដល់ល្ងាចដល់តែម្ដងចំពោះការធានារបស់ក្រុមហ៊ុនភ្នំពេញសូរិយាយើងខ្ញុំមានចេញជាវិក័យប័ត្រជូនគាត់និងសួរនាំពីតម្លៃរបស់គាត់ឲ្យបានច្បាស់លាស់ប្រសិនបើជានឹងមានការបាត់បង់ក្រុមហ៊ុនខ្ញុំ
นังเชงซองกอดมารอยพิรอยในดมลายเด็กกอดมันปรับคือนับเป็นได้ติดดอลคือคางกระมุนพนมเป็นส่วนใหญ่ยังยกคอลหายกอดพลิมพลิมให้นังตินีสวัสดิ์เพียบชีวียงกาบัดม้องคือไทยดาวันดอกบกอดอบานรอបន្តែ មន្ត្រីជំនាញប្រិសិនីកម្ពុជាក៏បានអះអាងដែរថាស្ថិតក្នុងការត្រៀមលក្ខណៈនៃការប្រកួតប្រជែងជាមួយនឹងក្រុមហ៊ុនឯកជនក៏ដូចជាសេវាដឹកជញ្ជូនផ្សេងផ្សេងសហគ្រាសស្វ័យយ័តរបស់រដ្ឋមួយនេះមិនត្រឹមតែមានការធានាលើការផ្ដល់ទំនុកចិត្តក៏ដូចជាការចេញមុខសងថ្លៃការខូចខាតឬបាត់បង់សម្ភារៈរបស់របរអតិថិជនប៉ុណ្ណោះទេថែមទាំងធ្វើយ៉ាងណាឲ្យសេវារបស់ខ្លួនអាចចូលទៅដល់តំបន់ជនបទជាពិសេសទៅដល់មូលដ្ឋានឃុំនៅឆ្នាំ2013ឬ2015ខាងមុខនេះទៀតផងយើងនឹងពង្រឹងនៅគុណភាពសេវាទី1គឺយើងគិតតាំងពីពេលវេលាឲ្យបានលឿនហើយនឹងធ្វើឲ្យមានទំនុកចិត្តពីអតិថិជនដើម្បីឲ្យអតិថិជនទាំងអស់ប្រែពីការប្រើប្រាស់សេវាដូចជាផ្ញើតាមតាក់ស៊ីឬក៏តាមអីដែលពីមុនមកហ្នឹងគឺឲ្យបែរមកប្រើប្រាស់នៅវិស័យប្រិយសនីជាតិរបស់យើងដែលយើងនឹងធ្វើការកែតម្រង់ហើយបើប្រៀបធៀបជាមួយតម្លៃក៏យើងថោកជាងតម្លៃតាក់ស៊ីដែរបាទខ្ញុំចង់ឲ្យមានសេវាហ្នឹងបើកើតឆាប់រហ័សស្រួលជាបរដ្ឋខ្មែរយើងស្រួលការបញ្ញាតាមខេត្តតាមស្រុកវិញស្រួលមិនខ្លាចភ័យបាត់មានប្រសាសន៍នៅក្នុងពិធីសម្ពោធដាក់ឲ្យប្រើប្រាស់ប្រិយសនីកម្ពុជាជាសហគ្រាសសាធារណៈឯកជនឯកឧត្តមរដ្ឋមន្ត្រីក្រសួងប្រិយសនីនិងទូរគមនាគមន៍បានអះអាងថាកន្លងមកប្រិយសនីកម្ពុជាតាមរយៈនៃការធ្វើអាជីវកម្មរបស់ខ្លួនក្នុងមួយឆ្នាំអាចរកចំណូលបានជាង5លានដុល្លារអាមេរិកប៉ុន្តែសម្រាប់សហគ្រាសថ្មីនេះមិនទាន់ដឹងថាអាចរកចំណូលបានប៉ុន្មានឲ្យពិតប្រាកដនៅឡើយទេដោយរងចាំមើលដំណើរការជាក់ស្ដែងរយៈពេល3ខែសិនម្យ៉ាងទៀតក៏នៅមានអតិថិជនជាច្រើនអ្នកក៏កំពុងរងចាំមើលថាតើស្ថាប័នស្វ័យយ័តថ្មីថ្មោងនេះមានភាពប្រសើរជាងមុនក្នុងកម្រិតណាដែរលោកស្រីពេជ្រមិត្តទូរទស្សន៍ជនជាទីមេត្រីនៅក្នុងសប្តាហ៍នេះនៅទីក្រុងភ្នំពេញមានបើកសន្និសីទអន្តរជាតិស្ដីពីសុខភាពមេគង្គដូច្នេះសូមអញ្ជើញលោកលោកស្រីតាមដានបទសម្ភាសន៍របស់ខ្ញុំបាទជុំវិញបញ្ហានេះខ្ញុំគិតថាសន្និសីទនេះពិតជាមានសារៈសំខាន់ណាស់ពីព្រោះវាបានផ្ដល់ឱកាសនៅក្នុងការផ្លាស់ប្ដូរយោបល់និងចែករំលែកបញ្ហាដែលយើងបានជួបប្រទះក្នុងសហគមន៍តំបន់ទន្លេមេគង្គហើយខ្ញុំពិតជារំភើបដែលបានឃើញបទបង្ហាញល្អៗកន្លងមកនេះខ្ញុំគិតថាភាគច្រើនយើងមិនសូវជាផ្ដោតទៅលើផ្នែកបច្ចេកទេសប៉ុន្មានទេតែយើងផ្ដោតទៅលើផ្នែកសុខភាពសាធារណៈដូចជាការថែទាំសុខភាពបឋមយើងបានជជែកគ្នាអំពីបញ្ហាមួយចំនួនដូចជាកង្វះអាហារូបត្ថម្ភការប្រើប្រាស់ថ្នាំផ្សះអង់ទីប៊ីយូទិចយើងបានជជែកគ្នាច្រើនអំពីការឆ្លងរោគផ្សេងៗដែលយើងបានជួបប្រទះនៅក្នុងប្រទេសកម្ពុជានិងនៅក្នុងតំបន់ទន្លេមេគង្គហេតុដូច្នេះសន្និសីទនេះពិតជាមានសារៈសំខាន់ណាស់I think it's very important because ចំពោះវិជ្ជបណ្ឌិតដែលត្រូវបានទទួលការបណ្ដុះបណ្ដាលបន្តបន្ទាប់គ្រប់ពេលវេលាទាំងអស់មិនមែនត្រឹមតែពួកគាត់នៅកំពុងពេលសិក្សានោះទេពីព្រោះអ្វីៗគ្រប់បែបយ៉ាងនឹងមានការផ្លាស់ប្ដូរហើយពេលខ្លះយើងក៏បានរកឃើញពីវិធីសាស្ត្រថ្មីៗក្នុងការព្យាបាលជំងឺហេតុដូចនេះខ្ញុំគិតថាវាពិតជាសំខាន់ណាស់ជាឱកាសមួយដ៏ល្អសម្រាប់គ្រូពេទ្យយើងនៅក្នុងស្រុកដើម្បីរៀនសូត្រដកពិសោធន៍អ្វីដែលក្បួនរួមមួយកាប័តពិសោធន៍របស់គេបានល្អយើងរៀនពីគេថាអ្វីដែលប័តពិសោធន៍ដែលនៅខ្វះខ្វះខាតយើងក៏រៀនសូត្រដែរដើម្បីកែលម្អដល់ប្រព័ន្ធសុខាភិបាលរបស់យើងផងហើយយើងជូនព័ត៌មានទៅគេវិញផងមិនមែនសិតតែគេធ្វើខាងក្រៅសិតតែល្អហើយយើងធ្វើខាងក្នុងសិតតែខ្វះខាតទេចំពោះខ្ញុំពិតជាមានការចាប់អារម្មណ៍ដែលបានឃើញការព្យាបាលជំងឺមួយដែលខ្ញុំបានដឹងរួចមកហើយប៉ុន្តែនៅពេលនេះខ្ញុំបានដឹងវិធីសាស្ត្រផ្សេងៗទៀតពីក្រុមគ្រូពេទ្យទាំងអស់នោះខ្ញុំពិតជារំភើបនិងចាប់អារម្មណ៍មែនទែននៅពេលដែលខ្ញុំមានឱកាសបានរៀនសូត្របន្ថែមអំពីជំងឺឆ្លងពីព្រោះនៅក្នុងស្រុកកំណើតរបស់ខ្ញុំប្រទេសបែលហ្សិកយើងមិនមានជំងឺឆ្លងច្រើនប្រភេទដូចនេះទេខ្ញុំគិតថាអ្វីដែលសំខាន់បំផុតនោះគឺខ្ញុំបានស្វែងយល់ពីសន្និសីទនេះតាមរយៈបទបង្ហាញនេះពីមន្ទីរពេទ្យព្រះសីហនុមណ្ឌលនៃក្តីសង្ឃឹមគឺថាយើងបានស្វែងយល់បន្ថែមអំពីបញ្ហាផ្សេងៗដែលយើងកំពុងជួបប្រទះដូចជាការឆ្លងរោគយើងជជែកគ្នាអំពីកង្វះអាហារូបត្ថម្ភយើងក៏បានជជែកគ្នាអំពីការប្រើប្រាស់ថ្នាំផ្សះអង់ទីប៊ីយូទិចលើសកម្រិតថែមទាំងទំនាប់ល្អជាងនេះចំពោះការប្រើប្រាស់ថ្នាំផ្សះ
នេះគឺជាសារទី1ហើយសារទី2យើងបានពិភាក្សាគ្នាអំពីការកកើតនៃមេរោគហើយក៏ដូចជានៅពេលដែលវាក្លាយជាជំងឺឆ្លងថែមទាំងបញ្ហាផ្សេងទៀតជាច្រើនតាក់ទងទៅនឹងជំងឺទឹកនោមផ្អែមជំងឺលើសឈាមមហារីកនិងជំងឺរ៉ាំរ៉ៃជាច្រើនទៀត10ឆ្នាំកន្លងមកនេះយើងផ្ដោតការយកចិត្តទុកដាក់ជាខ្លាំងតែទៅលើជំងឺឆ្លងហើយធនធានជាច្រើនក៏បានចំណាយលើប្រភេទជំងឺទាំងនេះដែរប៉ុន្តែជំងឺមិនឆ្លងយើងមិនបានយកចិត្តទុកដាក់ទេចំពោះខ្ញុំជំងឺប្រភេទនេះក៏មានអត្រាខ្ពស់ដែរខ្ញុំសង្ឃឹមថាសន្និសីទនេះគឺពិតជាអាចផ្ដល់ជាព័ត៌មានដល់គ្រប់ស្ថាប័នពាក់ព័ន្ធរួមមានក្រសួងសុខាភិបាលនិងសហគមន៍ម្ចាស់ជំនួយឲ្យផ្ដោតការយកចិត្តទុកដាក់ចំពោះប្រភេទជំងឺមិនឆ្លងនេះផងដែរជាការផ្ដល់នៅកលានុវត្តភាពមួយល្អណាស់សម្រាប់អ្នកមានមុខវិជ្ជាជីវៈពេទ្យរបស់យើងពីព្រោះថាបើយើងជួនកាលយើងអាចទៅចូលមួយគេប៉ុនគ្នាបានតិចណាមិនយ៉ាងយើងដោយថាវិការមានកំណត់យើងយ៉ាងច្រើនទៅបាន5នាក់ឬមួយបើថាចិត្តនៅយ៉ាងណាបាន10នាក់ចុះឧទាហរណ៍ប៉ុន្តែគេធ្វើនៅស្រុកយើងយើងអាចចូលរាប់សិបនាក់មកស្ដាប់បន្ទាប់ពីនេះយើងខ្ញុំសូមអញ្ជើញលោកលោកស្រីតាមដានចំណាប់អារម្មណ៍របស់កម្មវិធីយើងដូចតទៅចិនប៊ុនចិនសានចិនក្រាបបាយថ្ងៃចិនសប្បាយបុណ្យចូលឆ្នាំចិននៅស្រុកខ្មែរចិនបៃលំចិនបុណ្យចូលឆ្នាំស្រុកវងខ្មែរដុតទៀនដុតធូបកុំដុតផ្ទះផឹកស៊ីឲ្យចេះកុំតាប៉ែបាក់បោប្រយ័ត្នទៅបូកគេមហូបកោណាស់ដែរវាឡើងថ្លៃប៉ុន្មានក៏សុំឲ្យក្រហមមកសាយលូតអមលើគ្រឹះសីត្រុតខ្មែរកុំគិតទុកឲ្យខ្សៃកងស៊ីហ្វាក់ឆៃចូលឆ្នាំចិនកម្មវិធីសមាធិប្រចាំសប្តាហ៍មានផ្សាយរៀងរាល់យប់ថ្ងៃអាទិត្យក្រោយកម្មវិធីព័ត៌មាននិងផ្សាយឡើងវិញលើកទី1រៀងរាល់ថ្ងៃច័ន្ទវេលាម៉ោង1រសៀលលើកទី2រៀងរាល់ម៉ោង1ទីភ្លឺថ្ងៃពុធលោកអ្នកអាចទស្សនាគេហទំព័រនិងចូលរួមបញ្ចេញមតិយោបល់តាមរយៈ SMS email និង Facebook ដែលមាននៅលើកញ្ចក់ទូរទស្សន៍ស្រាប់លោកអ្នកអាចទស្សនាវីដេអូកម្មវិធីសមាធិប្រចាំសប្តាហ៍ដោយចូលទៅ website www.equitycam.tv